បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទសូមបង្ហាញនៅខ្សែកកកថៃ15K បាទដាក់បានប្រាក់អង្គ3អង្គអញ្ចឹងពុកម៉ែបងប្អូនដែលបានចូលទស្សនាហើយសែបានសែភ្លាមៗបាទ15សែចូលគ្រប់15គ្រប់និងបាទ នឹងសារបានដល់5ដងនឹងមានការឌីស្កោតដល់5%ណាបញ្ជាក់បានហើយដូចខ្ញុំជម្រាបពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនខ្លះសួរតម្លៃបាទតម្លៃគឺពុកម៉ែបងប្អូនបាទអេតលេខខ្ញុំ Telegram បាទលេខខាងលើនេះគឺយើងមានលេខ3ប្រព័ន្ធបាទប្រព័ន្ធ Smart 081 80 6 73 72 73បាទរីឯប្រព័ន្ធសាខាវិញ 09 6 70 72 73នេះឯប្រព័ន្ធ Smartphone វិញ 07 6 80 6 73អញ្ចឹងពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្ត 20 ខេត្តក្រុងពុកម៉ែបងប្អូនចង់ស្រោបជាបន្តោងព្រះក៏ចង់បាទចង់បានម៉ូតសាកបាទស្អាតស្អាតតម្លៃធូរថ្លៃគឺពុកម៉ែបងប្អូនអាចអេតលេខខ្ញុំបានសួរតាមទូរស័ព្ទពុកម៉ែបងប្អូនណា